មានបងប្អូនយើងណាខ្លះដែលជួបបញ្ហាតាក់ទងនឹងផុសវីដេអូនៅលើ TikTok តែអត់ច្បាស់ផុសទៅពើផលលេហ្នឹងមកឥឡូវវាមកប្រាប់ពីរបៀបក្នុងការធ្វើឲ្យផុសទៅច្បាស់មើលឃើញត្រជាក់ភ្នែកហើយវិធីធ្វើងាយងាយទេចាំខ្ញុំដាក់រូបនៅខាងក្រោយឲ្យមើលតាឥឡូវទៅធ្វើវាធ្វើជាមួយខ្ញុំបងប្អូនគ្នាដំបូងបងប្អូនបើកកម្មវិធី TikTok មកហើយវីដេអូហ្នឹងមកហើយបន្តមកទៀតជ្រើសរើសវីដេអូឬក៏ជ្រើសវីដេអូណាមួយដែលបងប្អូនចង់ផុសមកឥឡូវខ្ញុំឧទាហរណ៍ជ្រើសវីដេអូមួយនេះ បងប្អូនទាំងអស់គ្នាខ្ញុំឲ្យមើល បងប្អូនទាំងអស់គ្នាខ្ញុំឲ្យមើល Telegram បង នេះអ្វីដែលបងប្អូនត្រូវចូលមកកាន់បន្ទាប់ទៀតគឺនៅលើ More Option នេះបន្ទាប់ពីចូលនៅកាន់ More Option បងប្អូនត្រូវបើសិនជាបងប្អូនចង់ឲ្យគេ comment បានចុចបើក comment មកហើយតាក់ទងទៅនឹងភាសាតើយើងវីដេអូរបស់យើងដែលយើងបានផុសនោះភាសាអញ្ចឹងជ្រើសភាសាមកហើយអ្វីដែលត្រូវសំខាន់ដែលត្រូវបងប្អូនត្រូវចាំបាច់ធ្វើការបើកបំផុតនោះគឺនេះតាក់ទងទៅកន្លែង Allow High Quality Upload អញ្ចឹងកន្លែងហ្នឹងគឺត្រូវតែបើកជាដាច់ខាតព្រោះបើសិនជាយើងអត់បើកទេនៅពេលដែលយើងផុសទៅគឺអត់ទទួលបាននៅវីដេអូដែលមានកម្រិតច្បាស់ដូចទៅនឹងវីដេអូដើមរបស់យើងទេហើយបន្ទាប់ពីធ្វើការកំណត់រួចរាល់អស់ហើយចុចបិទវាហើយដាក់ caption ដាក់អីទៅតាមហ្នឹងទៅហើយតាក់ទៅនឹង hashtag ឬក៏ mention អីអាហ្នឹងស្រេចលើបងប្អូនហើយអ្វីដែលត្រូវធ្វើបន្ទាប់គឺបងប្អូនចុច upload បានហើយហើយដល់ពេល upload ហើយនោះអ្នកទាំងអស់គ្នានឹងទទួលបាននៅវីដេអូដែលមានគុណភាពខ្ពស់បំផុតដែលមើលទៅច្បាស់។